ស៊ូប្រុសមនុស្សខ្វាក់2នាក់ឲ្យបានភ្លឺកាលព្រះយេស៊ូកំពុងតែយាងចេញពីទីនោះមានមនុស្សខ្វាក់2នាក់មកតាមព្រះអង្គស្រែកថាព្រះរាជវង្សព្រះបាទដាវីតអើយសូមអាណិតមេត្តាយើងខ្ញុំផងពេលព្រះអង្គយាងទៅដល់ផ្ទះមនុស្សខ្វាក់ទាំង2នាក់ចូលទៅជិតព្រះអង្គព្រះយេស៊ូវមានព្រះបន្ទូលទៅអ្នកទាំង2ថាតើអ្នកជឿថាខ្ញុំអាចធ្វើឲ្យភ្នែកអ្នកភ្លឺបានឬគេទូលព្រះអង្គថាយើងខ្ញុំជឿហើយព្រះអង្គម្ចាស់អើយព្រះអង្គក៏ពាល់ភ្នែកអ្នកទាំង2ទាំងមានព្រះបន្ទូលថាសូមឲ្យបានសម្រេចតាមជំនឿរបស់អ្នកចុះពេលនោះផ្នែករបស់គេក៏បានភ្លឺព្រះយេស៊ូវហាមប្រាមគេយ៉ាងតឹងតែងថាចូលប្រយ័ត្នកុំឲ្យនរណាដឹងឡើយប៉ុន្តែបុរសទាំង2ចេញទៅផ្សព្វផ្សាយរឿងនោះឲ្យគេដឹងពាសពេញស្រុក